កងយុទ្ធពលខេមរៈភូមិន្ទនៅតែចាត់ទុកវិស័យវឹកវើនគឺជាជ្រុងអធិភាពមួយនៃការកែតម្រង់របស់ខ្លួនសម្ដៅធ្វើទំនើបកម្មនិងបង្កើនសមត្ថភាពវិជ្ជាជីវៈយុធិនដើម្បីធានាកិច្ចការពារប្រកបដោយប្រសិទ្ធភាពនៅអធិបតេយ្យភាពពលរដ្ឋភាពទឹកដីសន្តិភាពសន្តិសុខនិងសណ្ដាប់ធ្នាប់សាធារណៈក៏ដូចជាការអភិវឌ្ឍលើគ្រប់វិស័យនៅកម្ពុជាបច្ចុប្បន្នការងារវឹកវើនបានដើរតួនាទីជាយុទ្ធសាស្ត្រយ៉ាងសំខាន់ក្នុងការពង្រឹងខឿនការពារជាតិតាមរយៈការផ្ដល់នូវចំណេះដឹងនិងចំណេះធ្វើពិតប្រាកដដល់កងទ័ពជាពិសេសយុធិនដែលមានវ័យក្មេងដែលជាអ្នកបន្តវេនជំនាន់ក្រោយក្នុងស្មារតីនេះការងារវឹកវើនត្រូវបានចាត់ទុកជាអាទិភាពចាំបាច់បំផុតដែលត្រូវដំណើរការបន្តបន្ទាប់ជាប្រចាំដោយភ្លៀងរលឹមដើម្បីចូលរួមចំណែកក្នុងការអនុវត្តយុទ្ធសាស្ត្រការពារជាតិនិងគោលនយោបាយរបស់រាជរដ្ឋាភិបាលឲ្យទទួលបានជោគជ័យនេះគឺជាប្រសាសន៍របស់អាដាមនីដាមសណៃអិតសរ៉ាត់អគ្គមេបញ្ជាការរងនិងជានាយសេនាធិការចម្រុះកងយុទ្ធពលខេមរៈភូមិន្ទនៅក្នុងពិធីបិទវគ្គបកបើនបំពន់ជំនាញសេនាធិការការពារអាកាសថ្នាក់កងអនុសេនាធំនិងថ្នាក់វរៈសេនាតូចនិងបើកវគ្គបណ្ដុះបណ្ដាលនាយទាហានរងជំនាញកំភ្លើងការពារដែនអាកាសចំនួនទី4ឆ្នាំ2019នៅសាលាវឹកវើនជំនាញការពារអាកាសកងយុទ្ធពលខេមរៈភូមិន្ទដែលស្ថិតនៅក្នុងភូមិសាសភូមិវត្តឃុំស្រែណយស្រុកវរិនខេត្តសៀមរាបកាលពីថ្ងៃទី12ខែកក្កដាកន្លងទៅអាដាមអិតសរ៉ាត់បានបញ្ជាក់ថាលទ្ធផលវឹកវើនដែលទទួលបាននៅពេលនេះគឺការចេញពីការប្រឹងប្រែងហាត់ពត់លុតដំវឹកហាត់ហើយកងទ័ពមានវិន័យខ្ពស់មានសាមគ្គីឯកភាពផ្ទៃក្នុងល្អនិងការដឹកនាំបញ្ជាអនុវត្តមឹងម៉ាត់អាដាមអិតសរ៉ាត់ក៏បានផ្ដាំផ្ញើដល់នាយទាហានទាំងអស់ត្រូវបន្តយកចិត្តទុកដាក់ខិតខំតស៊ូអនុវត្តឲ្យបានល្អនិងត្រូវបន្តព្យាយាមប្រឹងប្រែងវឹកវើនជាងនេះទៀតនឹងនៅតាមអង្គភាពឲ្យបានកាន់តែប្រសើរដើម្បីពេលអនាគតអស់លោកមានសមត្ថភាពគ្រប់គ្រាន់ខ្លាយទៅជាអ្នកដឹកនាំខ្លាយទៅជានាយទាហានប្រកបដោយសមត្ថភាពក្នុងការចូលរួមបម្រើបុព្វហេតុការពារជាតិមាតុភូមិឲ្យបានរឹងមាំជាពិសេសត្រូវគោរពអនុវត្តឲ្យបានម៉ឺងម៉ាត់នៅបទបញ្ជាប្រមុខរាជរដ្ឋាភិបាលថ្នាក់ដឹកនាំក្រសួងការពារជាតិនិងអគ្គបញ្ជាការកងយោធពលខេមរៈភូមិន្ទសូមបញ្ជាក់ថាតាមសេចក្តីរាយការណ៍ពីអាដាមដំស្នែកអូលណាវីនាយរងសេនាធិការចម្រុះនឹងជាមេបញ្ជាការបញ្ជាការដ្ឋានការពារអាកាសនិងលោកវរៈស្នេយ៍ឯកតូផល្លានាយកសាលាវឹកវើនជំនាញការពារអាកាសអគ្គបញ្ជាការបានដឹងថាបច្ចុប្បន្នបញ្ជាការដ្ឋានការពារអាកាសសហការជាមួយនឹងសាលាវឹកវើនជំនាញការពារដែនអាកាសអគ្គបញ្ជាការបានបន្តដំណើរការមនុស្សម្ដាលវគ្គនីតិហានរងកំភ្លើងធំការពារអាកាសចំនួនទី4មួយចំនួនទៀតបន្ទាប់ពីវគ្គបំពន់ជំនាញសនាធិការថ្នាក់កអនុសនាធំនិងថ្នាក់វរៈសនាតូចការពារអាកាសនេះត្រូវបានបញ្ចប់ដែលឡែកវគ្គបំពន់ជំនាញសនាធិការថ្នាក់កអនុសនាធំនិងថ្នាក់វរៈសនាតូចដែលត្រូវបានបញ្ចប់នៅពេលនេះគឺមានសិក្ខាកាមចូលរួម50នាក់ក្នុងនោះមានយោធាចារ្យនិងអ្នកបម្រើការ15នាក់ដោយប្រើរយៈពេលសិក្សា2ខែលើខ្លឹមសារមេរៀនទូនីតិភារកិច្ចរចនាសម្ព័ន្ធកងកម្លាំងការពារអាកាសផែនការងារសនាធិការបម្រើឲ្យការងារវឹកវើនិងប្រយុទ្ធអប់រំចិត្តសាស្ត្រការងារចាត់តាំងរំលឹកនិងការត្រួតពិនិត្យបញ្ចប់វគ្គក្រោយពីបញ្ចប់វគ្គសិក្ខាកាមទាំង35នាក់ទទួលបាននិទេសពូកែ3នាក់ល្អបង្គួរ16នាក់និងមធ្យមចំនួន15នាក់